បាទជម្រាបសួរបងប្អូនអរគ្នាថ្ងៃនេះថ្ងៃទី26 នេះ26 បាទថ្ងៃ26ខែ11ឆ្នាំ2025នេះមកជួបលោកពូនៅខាងណាវិញពូនេះ លងរុនលងរុន លងរុនខាងស្រុកអីគេស្រុក មកគោល ស្រុកមកគូខេត្តបាត់ដំបងបាទនេះថ្ងៃនេះមកជួបគាត់ពិភាក្សាការសាងសង់ផ្ទះមួយគាត់បាទឥឡូវនេះគាត់បានច្បាស់លាស់100%បងប្អូនហើយស្អែកនេះគឺយើងចាប់ផ្ដើមដិតមេដៃនៃការចុះកិច្ចសន្យាបាទអញ្ចឹងពិភាក្សាការងារគឺដើម្បីភាពច្បាស់លាស់ទាំងអស់គ្នាបងប្អូនបាទអញ្ចឹងអរគុណលោកពូជូនពរលោកពូបាទរកទូទានបានសុខភាពល្អលោកពូបាទ បាទ បាទបងប្អូននេះឥឡូវនេះមកមើលទីតាំងដីដែលទៅសាងសង់ផ្ទះឲ្យកូនលោកពូហើយបាទមិនដែរលោកពូ ណា ការមិនទាន់ជួបជាងដូចមិនទាន់សូវទុកចិត្តហ្មងណាបងណា បាទ ដល់ឥឡូវបានជួបហើយទុកចិត្តណាពូ ណាអត់អីទេទុកចិត្តចរចាគ្នារួច បាទអញ្ចឹងក្រោយពីពិភាក្សាគ្នាហើយមកពាក្យព័ន្ធមួយសម្ភារៈដែលទៅប្រើប្រាស់ในការសាងសង់ផ្ទះឲ្យកូនគាត់នេះគឺគាត់ទទួលយកបានហើយបាទពាក្យព័ន្ធមួយសម្ភារៈអញ្ចឹងជជែកគ្នាទាំងអស់បងប្អូនណាទាំងពីកញ្ចក់ការ៉ូណាដែកដបូលដែកសរសៃអីហ្នឹងគឺទំហំខ្នាតអីហ្នឹងគឺកើតហ្នឹងគឺយើងពិភាក្សាគ្នាបាទទាំងតម្លៃនៃការឯកភាពគឺឯកភាពគ្នារួចហើយបងប្អូនផ្ទះលោកពូនេះមានទំហំផ្ទះកូនគាត់នេះគឺ7ហើយនឹង9 7គុណនឹង6បាទគាត់ធ្វើរៀងតូចដែរទេបងប្អូនណាហើយប្រភេទរៀបជញ្ជាំងអត់បរិស្ថានបាទជញ្ជាំងអត់បរិស្ថានគាត់យកស្អាតរបស់គាត់ដែរម៉ូតហ្នឹងចាំមើលខ្ញុំដាក់ឲ្យនៅក្នុងវីដេអូហ្នឹងបាទអញ្ចឹងឥឡូវនេះគឺតម្លៃឯកភាពគឺបានសម្រេចគ្នាហើយបងប្អូនតម្លៃប្រហែលដែរលោកពូតម្លៃ 12 7ហ៎ 12ចិត្ត បាទ12 12700បងប្អូន បាទបាទ ចាងមកផ្ដាច់កាន់សចូលនៅបងប្អូនណាបាទអញ្ចឹងលោកពូចូលសាងសង់ក្រុងប៉ូលីសថ្ងៃទីប៉ុន្មានដែរលោកពូ យើងចាប់ដើមធ្វើថ្ងៃទី25ខែ12 បាទអញ្ចឹងថ្ងៃទី25ខែ12គឺយើងចូលបើកការដ្ឋានសាងសង់តែម្ដងគឺក្រុងប៉ូលីសនៅថ្ងៃនេះតែម្ដងបងប្អូន បាទបាទ បាទអញ្ចឹងអរគុណបាទសម្រាប់លោកពូហើយនឹងបងដែលជាម្ចាស់ផ្ទះដែលគាត់មានទំនុកចិត្តតាកតងមកខាងខ្ញុំបាទជាងម៉ូ បាទ បាទអញ្ចឹងមានតែអរគុណសម្រាប់ការផ្ដល់ឱកាសឲ្យខ្ញុំបាទជាងម៉ូបានមកបញ្ចេញទឹកដៃស្នាដៃនៅទីនេះ បាទ បាទអញ្ចឹងអរគុណមែនលោកពូ បាទ បាទអញ្ចឹងវីដេអូនេះក៏អរគុណទៅដល់ពុកម៉ែបងប្អូនអតិថិជនចាស់ថ្មីទាំងអស់បាទដែលតែងតែស្រឡាញ់ចូលចិត្តជាងមកនិងមើលវីដេអូជាងមកក៏អរគុណជូនពរឲ្យសុខសប្បាយជោគជ័យគ្រប់ភារកិច្ចអស់គ្នាបងប្អូនបាទ បាទបាទ